រកគួននយោបាយបំផ្លិចបំផ្លាញកម្ពុជាទេអញ្ចឹងពេលខ្ញុំនិយាយខ្ញុំខំប្រឹងនិយាយដើម្បីឲ្យរាជការគាត់លឺដើម្បីឲ្យសម្ដេចលោកលឺដើម្បីឲ្យរាជការថ្នាក់ដឹកនាំស្ថាប័ននានាលោកលឺដើម្បីឲ្យថ្នាក់ដឹកនាំជាតិលោកលឺដើម្បីឲ្យចៅក្រសួងនានាលោកលឺថា នៅពេលដ limit... ែលนโยบายរបស់រដ្ឋាភិបាលវាធ្វើមិនឲ្យងាយស្រួលដល់ឯកជនក្នុងការប្រកបមុខរបរឯកជនដែលប្រកបមុខរបរនោះมันអាចមានឱកាសងាយស្រួលក៏មិនបានបង្កើតការងារច្រើនដែលការងារច្រើននោះ ពេលធ្លាក់ទៅលើប្រជាជននៅពេលដែលអត់ការងារប្រជាជនក៏អត់ការងារធ្វើណាហើយខ្ញុំក៏ឆ្លៀតជម្រាបរាជការថាច្បាប់ទម្លាប់ណាក៏ដោយនៅក្នុងប្រទេសកម្ពុជាឲ្យតែរាជការបដ ਾਈ ឲ្យត្រីចង្វាកណ្ដលកន្លាត អង្គភិបនានាជាន់កដកស្លាបប្រជាជនប្រកាន់បពួកក្រុមហ៊ុនណាគេមានសោកមានប៉ាន់មានប៉មានពួកគេនាំចូលបានគេនាំចាញ់បានក្រុមហ៊ុនណាដែលគ្នារកខ្សែរយៈម្បានគ្នាលំបាសមាគមផលិតករណាដែលគ្នាវា ខ្សាត់ខ្សោយគ្នាអត់មានឱកាសអ្នកចង់បើកមុខរបរជួបលំបាកក្នុងរឿងគោះនេះគោះនោះក្រោមតក់លើតក់ជាដើមអនុញ្ញាតបੰនកដាសสนามច្បាប់អនុញ្ញាតសອບបែបសອບយ៉ាងធ្វើឲ្យតាំងតែងត្រូវសោកត្រូវប៉ាន់ត្រូវគោះចានពេកអ្នករកស៊ីមកចំនួនគ្នាអត់មានខ្សែអត់មានសាលាយអត់មានខ្នងអត់មានប៉ពួក គ្នារិទ្ធិរិលរិទ្ធិរិលទៅគ្នាខាតបង់ទៅគ្នាក៏អត់អាចចូលក្នុងវិស័យផលិតកម្មស ай តេកិច្ចបានទីផ្សារការងារក៏វាមិនសូវមានណាអ្នកលក់ដូរកំពេចកំតុកសូមបែរតអ្នកលក់កាទេវឆាលុមីលុនំតាមផ្លូវហ្នឹងក៏អនាគតទៅជាអ្នកបង្កើតការងារ បាររាជការធ្វើឲ្យស្រួលថ្ងៃនេះលោកតាមរៀននេះត្រូវការតកូនស្រីម្នាក់ឬកូនប្រុសម្នាក់ជួយថ្ងៃក្រោយត្រូវការជួលគេម្នាក់២អ្នកថែមទៀតសូមបៃត Patrollers អ្នកដែលរក C នៅតាមចម្ងាយធ្នល់នោះក៏បង្កើតការងារដែរក៏បង្កើតការងារដែរអញ្ចឹងការងារមិនមែនចាំបាច់ទៅថੰសហក្រឹងនឹងលោកបើកសន្តាគារ លោកសាងបរិយលោកអឺបើកសួនកំសានលោកបើកក្រុមហ៊ុនទៅបសហក្រិននឹងជាអ្នកបង្កើតការងារມັນដូច្នោះទេអ្នកបង្កើតការងារលេយាយម្នាក់គាត់លក់នំបចុកតែបើសិនណាជាគាត់លក់នំបចុកដាច់ហើយគាត់ទៅជួទៅជួលមកផ្ទះគេមួយពេលល្ងាចឡើងគាត់លក់នំបចុកគាត់បំបែកនំបចុកសម្លខ្មែរគាត់ទៅជានាំยาទៅជាកេរី តំបងគាត់យកកូនគាត់ម្ដនមកជួយឬចៅម្ដនមកជួយប៉ុន្តែក៏ដាក់គាត់លក់តំបងគាត់លក់មានតុបតមួយឬក៏មានអត់មានកន្លែងបើគាត់អាចមានបញ្ញាគាត់ដាក់តុ2 3នៅមុខផ្ទះគេពីម៉ោង9ដល់ម៉ោង9យប់ដល់ពីម៉ោង9ពីម៉ោង6ដល់ម៉ោង9យប់គាត់នឹងជួលក្មេងណា គាត់នឹងជួលក្មេងឲ្យជួយលើកចានលើកកបាហ្នឹងអាហ្នឹងគាត់បង្កើតការងារ1 2 3ឃើញទេអឺអញ្ចឹងណាអ្នកដែលបង្កើតការងារនៅក្នុងប្រទេសមួយមួយគឺជាអ្នកប្រកបមុខរបរខ្ញុំអត់ចូលចិត្តហៅថាសហក្រិនហ្នឹងមកពីអីឆៈក្រិនវាមកពីម្ចាស់សហគ្រាសម្ចាស់ក្រុមហ៊ុនធំធំបានគេហៅថាសហក្រិនបើថើកែបន្តទៅ មានហាងអញ្ចឹងអ្នកដែលប្រកបមុខរបរគឺជាអ្នកបង្កើតការងារ so so are doing business from small to medium to large dey create jobs dey create jobs តែដើម្បីឲ្យអ្នកលក់ដូរអ្នកប្រកបមុខរបរពាណិជ្ជករថៃកែដង្ខៅសហក្រិនបង្កើតការងារឲ្យបានច្រើន វាតល់តៃរាជការជម្រះការិយាឋបត័យរបស់ខ្លួនឲ្យគេសុំអញ្ញាប័នសុំភាស៊ីសុំច្បាប់លក់សុំបានសក្កភេតសុំបតាំងអីអីសពសារពើហ្នឹងគឺត្រូវធ្វើឲ្យគេសុំបានងាយ The application for retail wholesale ah uh, ah uh, petty commerce ah uh, small medium to large company large corporation large enterprises អោយការងារនឹងគេងាររាជការមិនអាចនិយាយថាមានច្បាប់ឲ្យគេមានច្បាប់តាមទៅហើយ ច្បាប់មិនប៉ុន្តែនៅក្នុងការិយាឋបត័យនៅក្នុងការិយាឋបត័យនៅតាមមន្តីតាមការយ៉ាយមួយមួយប្របាច់គ្នាពេកដល់ប្របាច់គ្នាពេកទៅណាដល់វាប្របាច់គ្នាពេកទៅគ្នាដែលអ្នកទៅគ្នាមានដើមតុនតិចទៅរោគស្អីมันបានអញ្ចឹងគ្នាគ្នាគ្នាមុខមិនជើទៅមិនឆ្ងាយដូចនៅសហរដ្ឋអាមេរិក តាមបាយបើកមុខរបរទេវ៉ូននេះអនឡាញណាកាន់តែច ocht ទៅកាន់តែច ocht បើកមុខរបរទៅណាចេះខលមកខ្ញុំអាយក្មួយសម្លាញ់អើយក្មួយសម្លាញ់យ៉ាប់ណាចេះទៅអរអាយអមអូខេគូដធូហៀរវ៉យស Uh, in direct voice, he always on Facebook, but uh, on certain topic, general topic. Anyway, uh, we are okay lately. Uh, things are getting better. Hopefully, it stays uh, that we can get back to our. <coughs> រដ្ឋាភ so ិបាលថាមានច្បាប់ហើយប៉ុន្តែបញ្ហាគឺនៅក្នុងក ார ្យាធិបត័យនៅក្នុងឋានានុក្រមនៃក ார ្យាឡ াইন វាបបិជ្បោចពេកដល់បបិជ្បោចពេកទៅវាអត់ស្រួលដូចនៅអាមេរិកយើងចង់បើកមុខរបរឥឡូវសុំអញ្ញាតបានបើកមុខរបរកាន់តែទេលីហ្វូននេះចុចទៅគេប្រាប់តែថាអឺការដាក់ពាក្យចូលបើកមុខរបរ business license ត្រូវការ80ដុល្លារ បំពេញបាយប័ណ្ណតាមទូរស័ព្ទទៅវេលុយឲ្យគេ80ដុល្លារទៅ4ថ្ងៃអាសញ្ញាប័ត្រគេហៅថា business tax license នឹងធ្លាក់មកអីប៉တ်មានអ្នកណាគោះខ្ញុំឯងអត់មានអ្នកណាថាអូយកតែដាក់ឲ្យចាប់គេប្រាប់ថាគេទទួលទៅ45ថ្ងៃមិនឃើញធ្លាក់មកទៅសួរគេថាគង់តែធ្លាក់ទេអានឹងឲ្យដែល មនុស្សរបើកាងែធ្វើបើបើមុខរបរអត់បានបើបមុខរបរអត់បានអត់មានទេវាអត់ងាយស្រួលណាឥឡូវហ្នឹងខ្ញុំចង់បើកហាងលក់ស្រារត់បើកយកព័ត៌មានតើខ្ញុំត្រូវបំពេញបែបបត់អីដើម្បីលក់ស្រាខ្ញុំលក់ស្រាតាមភុជរិធានឬខ្ញុំលក់ស្រាជាហាងលក់ស្រាបើហាងលក់ស្រាត្រូវបំពេញបែបបត់អី បាលកស្រាតាមភុញេឋានត្រូវការ license អីតម្លៃ license អស់ប្រមាណថ្លៃឈ្នួលវេលុយលយគេបំពេញទៅដាក់ពាក្យទៅបើនៅក្នុងតំបន់ខ្ញុំហ្នឹង license ហ្នឹងវាច្រើនពេករដ្ឋប្រាប់ខ្ញុំថា your application look up your application for like a license is being delayed through consideration that is become redundancy in your geographical nzb code area យើងអត់អាចនឹងឲ្យណាយើងអត់អាចនឹងឲ្យបាននឹងបានទេប៉ុន្តែការដាក់ពាក្យសុំនឹងចាំដល់ព um, េលមានមុខរបរតាតៃគេបတ်មានចន្លោះតិចគេឲ្យ license យើងលក់ស្រាហើយលុយដែលវេឲ្យគេនឹងគេអត់ដកទេតល់តែគេ approve license នឹងបានគេដក អត់មានអ្នកណាមកច្បាច់ខ្ញុំទេអញ្ចឹងខ្ញុំក៏សុំគេទៅអានឹង1មួយទៀតដោយនៅកូវ19អាជ្ញាប័ណ្ណរបស់ខ្មែរជួយចាត់ប្រើពេលអាជ្ញាប័ណ្ណតាមទឹកពេលហ្នឹងវាខុសទេបើណាខ្មែរប្រើទៅហើយក៏ប្រើទៅណាសញ្ញាបត្រឬក៏ជាប្រកាសសញ្ញាបត្របញ្ជាក់ពីមុខរបរ គេតែងតែដាក់ភឿនៅជិងាងណាណា Tax license business license អ e -e ីគេដាក់នៅឥងាងហូហាយគេដាក់នៅឥងាងមន្ត្រីនៅក្នុងសង្កាត់ដែលទទួលខុសត្រូវខាងគេហៅថា official of department of licensing and permits បើគេមកត្រួតពិនិត្យច្បាប់អនុញ្ញាតក្នុងមុខរបរគេមកត្រួតពិនិត្យ បានមកឆ្នាំ2ដងមកឆ្នាំ2ដងមកឆ្នាំ3ដងមកឆ្នាំ3ដងគេមកត្រួតពិនិត្យតែអត់មានមន្ត្រីនៅក្នុងសាលាសង្កាត់ណាមួយដើរមកហេះខ្ញុំមន្ត្រីសាលាសង្កាត់សុំមើល লাই សិនហេះ লাই សិននឹងដូចជាហួសថ្ងៃអ្ហេណាណាផាពិន័យហើយគ្រៀបសង្កាត់យើងឲ្យយើងហុចលុយឲ្យគេអត់ទេបើ লাই សិននឹងវាហួសថ្ងៃក៏គេអត់ផាដែរ Covid 19យើងប្រាប់គេយើងប្រាប់គេយើងប្រាប់គេទៅវិញយាយថាខ្ញុំដាក់ពាក្យទៅឲ្យខ្ញុំវេលុយទៅឲ្យហ្នឹងវាអត់ទាន់ឃើញអា লাই សិនហ្នឹងមកគេថាប្រាប់គេប៉ុណ្ណឹងគេអត់គៀបសង្កត់យើងទេគេថាអូចាំ40ថ្ងៃគេមកមើលម្ដងទៀតបើ40ថ្ងៃគេមកម្ដងទៀតអា লাই សិនហ្នឹងវាអត់ដូគេថាមិនបាត់អត់ដូ យើងបង្ហាញកតុយយើងវិកាយបត្តិយើងយើងវេលុយឲ្យចង្កាត់ហើយយើងដាក់ពាក្យហើយមិនចង្កាត់វាអត់ខ្ញាឲ្យគេអត់ហ៊ានផាកយើងទេគេថាអញ្ចឹង40ថ្ងៃទៀតគេមកមើលមិនមែនមកដល់ឃើញតើខុសហើយចេះចង់ផាកដើម្បីឲ្យគេសົບលុយឯងដល់បានទេហើយអាហ្នឹងមួយមួយទៀតអឺ មន្ត្រីសង្កាត់ទទួលបន្ទប់ផ្នែកខាងអគីភ័យគេត្រូវមកឆែកមើល스프អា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  extinguisher ជាងអាបពណ៌ក្រហមសម្រាប់បាញ់ពលុតអគីភ័យណាតាមពិតគេអត់ត្រូវមកទេនៅសោកអាមេរិកគេឲ្យឯកជនធ្វើ inspection ហើយបើសិនជាអាម្សៅសម្រាប់ពលុតអគីភ័យហ្នឹងវាខ្វះ បំពេញទាំងអស់នៅក្នុងហាងយើងនឹងមានប្រមាណកប៉ុងបំពេញទៅគេកិតលុយសង្កាត់គេអត់មកត្រួតពិនិត្យទេតែបើមិនណាជាសង្កាត់គេមកត្រួតពិនិត្យភ្នាក់ងារសង្កាត់នឹងគេមកដល់ឃើញ extinguisher យើងអាអាធុងសម្រាប់បាញ់ពលុតអាកិភ័យយើងវាធ្លាក់ដល់កំហ ோம் គេមើលស្លាកនៅជាប់អាកំប៉ុងហ្នឹង តការត្រួតពិនិត្យឆ្នាំដើមវិញឬ2ឆ្នាំមុនវាត្រួតពិនិត្យថ្ងៃណាបាទអាកន្លែងស្លាកហ្នឹងគេចោះប្រហោងថាផលិតផលិតហើយតែអាជាតិប្លុតអគីភ័យហ្នឹងវាធ្លាក់ដល់កំហ ோம் គេប្រាប់ថាអ្នកឯងបំពេញតែ30ថ្ងៃខ្ញុំមកមើលទៀតដើម្បីកុំឲ្យមានអគីភ័យឆាបឆេះហើយបាញ់ទៅអត់រលត់គេអត់យកតោសទេ គេមិនមកធ្វើញ៉ាំញុំឲ្យសក់លុយឲ្យគេទេដាប់បានទេអញ្ចឹងមិនែនថាអូភ្នាក់ងារទទួលបន្ទប់ខាងយុគឋានការទៅអគីភ័យមានពេលបញ្ជូនគ្នាដើរមកគៀបគេទេបងប្អូនយកលែខ្ញុំនិយាយនេះខ្ញុំនិយាយឆ្លោះបញ្ចាំងទៅស្រុកយើងណាបន្តតារាឆ្កានឹងកុំឲ្យពួកអាអស់ហ្នឹងណា អាមន្ត្រីចៃអស់ហ្នឹងវាមកគៀបសង្កត់គេជួនកាលវាចូលមករោងឧស្សាហកម្មឬសពកម្មរោងឧស្សាហកម្មឬសពកម្មគេមានខ្នងគេចេះច្បាប់អាមន្ត្រីពកលួយហ្នឹងវាញាក់ចូលវាកូនជឹងគេល្អិតនោះវាមកគោះគេយកលុយអ្ហវាមករិះកូនគេយកលុយដល់វាគេដាក់តែគេចេះច្បាប់អីតាមទៅវាញាក់តែវាញាក់តា សហក្រិនរឿងកណៈប្រកបមុខរបរហ្នឹងគេដឹងឬគេមានខ្នងហើយចុះបើគ្នាមិនដឹងហ្មងបើប្រជាជនគ្នាមិនដឹងគ្នាមិនយល់អត់ទៅឃើញមន្ត្រីមកហុចតែ10 20ដុល្លារឲ្យហើយឲ្យអាការដែលមកប្របិចប្របោចពីគ្នាហ្នឹងហើយដែលធ្វើឲ្យមុខរបរហ្នឹងវាអត់ reach scale ឡើង ហើយអ្នករដ្ឋស៊ីនឹងទៅតាំងតែងដល់អញ្ចឹងទៅការងារទៅតិចរដ្ឋថាវិបាលទទួលខុសត្រូវលើមឺនុសអត់ការងារធ្វើយល់ទេបងប្អូនបាលរដ្ឋថាវិបាលជំរះអាកាសល្អិតនឹងបានធ្វើឲ្យការ្យាធិបតីនេះមានដំណើរការល្អប្រជាជនរីករាយនឹងបើកមុខរបរយល់ទេបងប្អូនស្ដាប់តរនេះប៉ណ្ណឹងណាណា បងបងប្អូនស្ដាប់តរន្យចំណុចប៉ុណ្្នឹងអញ្ចឹងការងារវាមិនមែនជារត់អ្នកបង្កើតទេការងារគឺមុខរបរតូចធំបង្កើតតែរត់នឹងស្រួលឲ្យណាដូចឧទាហរណ៍រឿងនំចាញ់រត់ត្រូវខំធ្វើយ៉ាងម៉េចកុំឲ្យមានក្រមហ៊ុនផ្ដាច់មុខ ត hey? yeah. ្រូវធ្វើម៉េចឲ្យក្រុមហ៊ុននំចាញ់ហ្នឹងប្រណាំងប្រចែងគ្នានំចាញ់តំណែងនិងផលិតផលសំរួលឲ្យនំចាញ់កាលណាក្រុមហ៊ុននំចាញ់វាអត់ផ្ដាច់មុខឈមួនកណ្ដាលมันអាចទៅជិះជាន់ផលិតករបន្តោកតម្លៃផលិតបន្តោកស្រូវអង្ករបន្តោកសិនដែកបន្តោកល្ងងបន្តោកកៅស៊ូបានងាយៗទេ ប្តុយទៅវិញបាទអាក្រមហ៊ុននាំចាញ់នឹងវាផ្ដាច់មុខវាមណាប៉ាលីវាធ្វើឲ្យឈ្មោះកដាលដែលប្រមូលទិញផលិតផលយកតែឲ្យអ្នកនាំចាញ់នឹងសង្កាត់កអ្នកផលិតដែលធ្វើឲ្យអ្នកផលិតនឹងវារងគ្រោះខាតបង់ទៅវាពិបាកណាខាតបង់ទៅវាពិបាកដល់រាជការ អញ្ចឹងរាជការត្រូវធ្វើម៉េចកុំអោយមានក្រមហ៊ុនផ្ដាច់មុខនឹងខាងនំចាញ់អង្គក៏កុំអោយផ្ដាច់មុខផលិតផលនានាក៏កុំអោយផ្ដាច់មុខផ្លែឈើអីអីគឺមិនអោយផ្ដាច់មុខទេអោយតាក្រមហ៊ុនណារៀងឡើងកាងធំរដ្ឋប្រើនយោបាយដើម្បីអោយក្រមហ៊ុនដទៃទៀតប្រណាំងប្រជែងជាមួយដើម្បីផលិតករនៅក្នុងស្រុក កសិករផលិតករសប្បករក្នុងសក់គាត់អាចលក់របស់គាត់ចាញ់បានដោយគេមិនជិះជាន់គាត់ពេកឈ្មោះគੰដាលគេជ្រៅទេប៉ុន្តែវាគៀបគាត់មិនបានគាត់រស់គាត់រស់ណាណាណាគាត់រស់គាត់រស់ទៅក៏ប្រជាជនពេញចិត្តរដ្ឋាភិបាលហ្នឹងឃើញទេ អាននំចាញ់ដល់នំចូលវិញនំចូលវិញស្រាបិយារថយន្តយានយន្តគ្រឿងចាក់ម៉ាស៊ីនគ្រឿងអេເລັກត្រូនិកសពសារពើរថត្រូវបំបត្តិចោលកុំឲ្យមានម៉ាណាប៉ាលីឧទាហរណ៍តាក្រុមហ៊ុនមួយឈ្មោះជែមសតនំចូល iPhone ផ្ដាច់មុខជា authorized dealer របស់ Apple អត់អីទេអាហ្នឹងខ្ញុំ Jamesock ជា Apple ផ្ដាច់មុខអូខេប៉ុន្តែនៅក្នុងប្រទេសកម្ពុជាអ្នកឯងជា authorized dealer អ្នកឯងច្បាស់លាស់ជាមួយក្រុមហ៊ុនហ្នឹងណា តម្លៃ iPhone iPad iPod iMac និងនិង MacBook អ្នកឯងត្រូវលក់តាមតម្លៃដែលព្រមព្រៀងដោយក្រុមហ៊ុន Apple គេកំណត់ឲ្យដឹងថាកម្ពុជាគេមាន Authorized Dealer គេប្រមាណហើយលក់តម្លៃប្រមាណ បាននែឯងផ្ដាច់មុខឲ្យនែឯងថ្លៃហួសរាជការតកតងទៅក្រុមហ៊ុន Apple ថាម៉េចបានជាអា iPhone នៅក្នុងស្រុកខ្មែរនេះវាថ្លៃម៉េច Apple គេឆ្លើយតបមកវិញថាគេអត់យ៉ាងនេះគេចាយចាយតែឲ្យ dealer របស់គេ dealer របស់គេលក់ធម្មតាអញ្ចឹងរដ្ឋនឹងត្រូវហៅអា dealer នឹងមកសួរថាម៉េចក៏ឯងកាច់សម្បើម៉េចហែងអាងតហែងផ្ដាច់មុខឲ្យ Apple ហែងលក់ឲ្យថ្លៃហែងនឹងឯងប្រជាជនខ្មែរអត់មានលុយទិញ អ្ហែងអ្ហែងផ្ដាច់មុខបើសិនជាហែងធ្វើអញ្ចឹងអញអត់ឲ្យហែងអញអត់ទទួលស្គាល់ហែងជាអូតូរ៉ាយឌីលเลอร์ទេហើយអញនឹងប្រាប់ក្រុមហ៊ុន Apple ថាអញអត់ទទួលស្គាល់ទេរើសឌីលเลอร์មួយថ្មីរត់ស្រួលចឹងទៅប្រជាជនបាន iPhone ថោកប្រើយក ਲੈ បងអូនរត់យន្តដោយគ្នា Dell ផ្ដាច់មុខណានៅកម្ពុជាដូច Dell, Mazda ក៏ដូច Acura ក៏ដូច Nissan ក៏ដូច Toyota ក៏ដូច Hyundai ក៏ដូច IKO ក៏ដូច Ford ក៏ដូចអ្នកឯងផ្ដាច់មុខបានប៉ុន្តែក្រុមហ៊ុន Mei សហគ្រាសធំឲ្យនឹងតម្លៃវាអាចកម្ពុជានឹងថ្លៃពេកទេណាអានេះអញ្ចឹងណា ដល់រត់ធ្វើអញ្ចឹងទៅតម្លៃនៅក្នុងស្រុកវាស្រួលហើយដោយតម្លៃនឹងវាថោករត់យកពុនបានច្រើនដូចឧទាហរណ៍រថយន្តហ្នឹងរថយន្តតម្លៃពុនតារថយន្តថ្លៃជាងទីបំផុតវា130%លើតម្លៃរថយន្តអាស្រ័យទៅលើ pis tong ឯកម្លាំងឲ្យស៊ីឡាំងអាស្រ័យទៅលើកម្លាំងសេះអីជាដើមលាក់នឹង អស្រ័យទៅលើ model ឆ្នាំវាលក្ខណៈលាក់អញ្ចឹងកាលណារត់គ្រប់ក្រងអានឹងបានរត់យន្តដែលកិច្ចពន់យើងកាត់បន្តយបានណាកាត់បន្តយបានណាអានឹងអញ្ចឹងអញ្ចឹងរេជការសំរួលកាច់ការនឹងដើម្បីបង្កើតការងារ បារាជការមិនស្រួលកាច់ការក្នុងស្រុកហ្នឹងឲ្យងាយស្រួលទេតួនេតទីនឹងតំណែងនៃមន្ត្រីរាជការវាខ្លាយទៅជាទីពឹងរបស់ប្រជាជនដូចຕົວយ៉ាងនៅកម្ពុជាសពថ្ងៃប្រាក់ខែមន្ត្រីរាជការអត់ធំអត់ច្រើនទេប៉ុន្តែមនុស្សចូលចិត្តធ្វើមន្ត្រីរាជការ ហើយម៉េចបានមនុស្សចូលចាត់ធ្វើមន្ត្រីរាជការ?ពីប្រទូអ្នកទីមន្ត្រីរាជការគឺជាទូអ្នកទីដែលប្រកបអង្ភើពុកឥលួយពុកឥលួយតូចពុកឥលួយកដាលពុកឥលួយធំគឺសត្តតែពុកឥលួយអញ្ចឹង The Government of Cambodia become the largest employer in the country The government instead of creating jobs the government become employer and governmental employee become corrupt ដោយសារយើងដឹងហើយប្រាក់ខែមន្ត្រីរាជការចាយវាអត់គ្រប់ចុះហេតុដោយមួយដាច់បានជាគេហ៊ានយកលុយ5000ទៅសោកចូលធ្វើរាជការនៅពេលដែលគេត្រូវការធ្វើការ10ឆ្នាំដើម្បីយក5000មកវិញ ព្រោះកលលែងធ្វើការគឺជាកលលែងពុករលួយចម្លើយឆ្លើយចំហស្តាប់ឲ្យបានណាជែមសក់អត់មានចោតរាជការថាពុករលួយទេតែបើសិនណាជារាជការមិនបង្កើតការងារដោយប្រើនយោបាយល្អសំរួលការងារឲ្យវាកើតឡើងទេម្នាក់ម្នាក់នាំគ្នាទៅធ្វើណាម្នាក់ម្នាក់ណា ណាណាម្នាក់ម្នាក់នៅតែនាំគ្នាទៅធ្វើរាជការទៅធ្វើកិច្ចការរាជការគឺសង្ឃឹមថាបានតួនាទីឲ្យពុកអលួយតើរឿងហ្នឹងវាពិតទេបងប្អូនឆ្លើយតើវាពិតទេពេលព្រោះប្រាក់ខែមន្ត្រីរាជការវាអត់ធំទេវាអត់ចាយគ្រប់អញ្ចឹងដើម្បីឲ្យរាជការហ្នឹងមានប្រសិទ្ធភាព ឬត្រូវតែស្រួរការងារទេពតៃដើម្បីឲ្យឈួញឲ្យអ្នកប្រកបមុខរបរហ្នឹងបង្កើតមុខរបរឲ្យច្រើនទៅប្រជាជនខ្មែរហ្នឹងទៅនាំគ្នាទៅធ្វើការឲ្យឯកជននៅពេលដែលប្រជាជនខ្មែរមានការធ្វើនៅក្នុង private sector នៅក្នុងឯកជនចំនួនមន្ត្រីរាជការវានឹងថយចុះពេលព្រោះវាវាកាត់បន្ថយអង្គរពុកឥលួយ ហើយច रहा रहा ំនួនមន្ត្រីរាជការនឹងវាមានគុណភាពខ្ពស់ឡើងរាជការក៏អត់ឈឺក្បាលនឹងរឿងពពកលួយជីជន់តូចធំដែរតើខ្ញុំជែមសុកនិយាយបំផ្លាញឬក៏និយាយអំពីចំណុចពិតប្រកបដែលត្រូវដោះស្រាយសពថ្ងៃនេះក្រសួងមួយមួយមានចំនួនមនុស្សកាន់កាច់ការនៅក្នុងក្រសួងនោះ ពី3ដងទៅ9ដងច្រើនជាងសេចក្តីត្រូវការនៃក្រសួងហើយប្រាក់ខែមន្ត្រីរាជការទៀតណាស់អ្នកណាដែលពុកអលួយអាចបានគ្នារកព្រឹកខ្វះល្ងាចបានជាមានមន្ត្រីរាជការមួយចំនួននឹងត្រូវធាក់ល្មោម៉ូតូទៅបើកតាមលទៅបង្រៀនគូ ដោយសារតែប្រាក់ខែមន្ត្រីរាជការនឹងវាថោកពេកដើម្បីឲ្យប្រាក់ខែមន្ត្រីរាជការនឹងវាឡើងថ្លៃវាតលតែរត់បង្កើតការងារនៅ private sector នៅខាងវិស័យឯកជនឲ្យកើតការងារឲ្យច្រើនប្រាក់ខែបងប្អូនណាបើសិនណាជាការិយាល័យឯកជនគេឲ្យមកខែ600 ឡើងលើចាប់ពី600ឡើងលើមនុស្សចេះតែច្រើនឡើងច្រើនឡើងទៅធ្វើការឯកជនបើកម្មកររោងចក្រចាប់ពី400 500 600ឡើងលើមនុស្សទៅធ្វើការនៅរោងចក្របើមនុស្សជាប់បាក់ឌុបជាប់ឌីប្លូមទៅរកការងារធ្វើនៅវិស័យឯកជនចេះតែបានការងារធ្វើមនុស្សហើយនៅក្នុងជួរការិយាធិបតីនៃរាជការ បង្កើតជារនដើម្បីបំបត្តិអង្គើពុកអាលួយតូចតាតរហូតដល់ពុកអាលួយធំចេះតែបង្កើតចេះតែចម្រោះយូយទៅប្រជាជនអត់សោកលុយដើម្បីធ្វើរាជការទៀតទេឲ្យស្ថាប័នការងាររាជការមិនមែនជាកន្លែងប្រកបរបបពុកអាលួយទៀតដែរស្្នាប់ឲ្យបានខ្ញុំជែមសក់អត់មានន័យថារាជការពុកអាលួយទេ តែរាជការដឹងច្បាស់ខ្លួនឯងថាបើរាជការคลายទៅជាតែកែធំ When the government of Cambodia it become largest employer of the state it's become the corrupt enterprise នៅពេលដែលរាជការคลายទៅជាតែកែធំជាងគេនៅក្នុងប្រទេសស្ថាប័នរាជការគឺคลายទៅជាស្ថាប័នពុកអលួយជាស្វ័យប្រវត្ត ខ right. so okay. right. so ្ញុំមិនបាននិយាយថារាជការពុករលួយទេខ្ញុំចង្អុលបង្ហាញថាអាណុងត្រូវតែដោះស្រ័យបើដោះស្រ័យបានវាអត់មានបញ្ហាទេណានៅស្រុកអាមេរិកណាបងប្អូនដឹងទេខ្ញុំនៅ40ឆ្នាំខ្ញុំមានសមត្ថភាពមានការសិក្សាណាមានមានសមត្ថភាពមានកម្រិតសិក្សា ដែលអាចប្រឡងចូលធ្វើកិច្ចការរត់បងប្អូនដឹងមិនមែនខ្ញុំអត់ធ្វើកិច្ចការរត់ទេមិនមែនខ្ញុំគ្មានសមត្ថភាពធ្វើកិច្ចការរត់ទេតែមូលហេតុដែលខ្ញុំអត់ធ្វើកិច្ចការរត់ពេលព្រោះកិច្ចការអឯកជនប្រាក់ខែវាច្រើនជោតហេតុដូចមិនដាច់បានជាប្រាក់ខែកិច្ចការអឯកជនវាច្រើន ပေប្រោះការងារវាមានច្រើនខ្ញុំអាចដូរពីមួយទៅមួយបានប្រាក់ខែច្រើនណាចំណាយអាចកិច្ចការរត់ប្រាក់ខែវាតាច់ឲ្យរត់គេអត់ពុកអលួយទេពុកអលួយគេវាគេគងទ្រូលបានអញ្ចឹងខ្ញុំមិនចូលចិត្តធ្វើការរដ្ឋការរដ្ឋការខ្ញុំចូលខ្ញុំធ្វើការខ្ញុំធ្វើការអឺអឺ ឯកជនសួរថាតើកិច្ចការរត់របស់អាមេរិកាំងប្រាក់ខែទៀបជាងឯកជនឬទេចម្លើយថា yes គ្រប់កិច្ចការទាំងអស់របស់រត់គឺនៅសហរដ្ឋអាមេរិកប្រាក់វាវត្តទៀបជាងឯកជនបើជាកុំព្យូទ័រ programmer ចូលធ្វើការឲ្យរត់សប្ដាហ៍បាន80000បើធ្វើការឯកជនបាន200000 IT department workers with proper credential ទៅធ្វើការឲ្យរដ្ឋបានចាប់70000ធ្វើការឯកជន100000សួរថាហេតុដោយម្ដេចបានជាមានមនុស្សមួយចំនួនធ្វើការឲ្យរដ្ឋប្រខែទៀតប៉ុន្តែបេឡាចូលនិវត្តន៍ល្អបំផុតមានន័យថាទៅធ្វើការប្រខែវិញទៀតប៉ុន្តែ បើឡើងក្របខណ្ឌគេហៅ seniority បើឡើងក្របខណ្ឌការងារទៅចូលនិវត្តលុយចូលនិវត្តវាច្រើនជាងឯកជនហើយនៅក្នុងការិយាល័យរដ្ឋអាមេរិកដែលគេបង្រ្កាបអំពើពុករលួយបានយ៉ាងច្រើនពីព្រោះឲ្យតែមនុស្សខុសមិនត្រឹមតែជាប់គុកទេឧទាហរណ៍ថាកំហុសហ្នឹងជនស៊ីវិលជាប់គុក2ឆ្នាំ អ្នកធ្វើការឲ្យរដ្ឋាភិបាលអាមេរិកខុសដូចគ្នាជាប់គុក4ឆ្នាំមួយជា2អានឹង1រឿងគុកតែអារឿងគុកនឹងມັນសំខាន់ទេដឹងសំខាន់អីទេដែលធ្វើការរដ្ឋអាមេរិកឲ្យមនុស្សមិនសូវពុកកលួយពេលប្រុសឲ្យតែគេចាប់បានអភិអង្គពុកកលួយគេលុបចោលបេឡាចូលនិវត្តប្រាក់ដែលត្រូវចូលនិវត្តទាំងមិនត្រូវលុបចោលទាំងអស់ឲ្យបណ្ដឹងចែងពីក្របខណ្ឌ មនុស្សស្ដាយលុយចូលនិវត្តមិនហ៊ានពុកលុយផ្ដាច់ផ្ដាសទេឃើញអានឹងចាបន្ទាប់មកទៀតនៅក្នុងក្របខ័ណ្ឌនៃរដ្ឋថាភិบาลអាមេរិកាំងតាំងពីមូលដ្ឋានរហូតដល់រដ្ឋរហូតដល់សហព័ន្ធយើងប្រឡងចូលធ្វើការឧទាហរណ៍ថាខ្ញុំមានបរញ្ញារងបរញ្ញាបត្ររង Associate degree ខ្ញុំប្រឡងចូលធ្វើការរដ្ឋ ពេលខ្ញុំប្រឡងជាប់ bachelor degree ខ្ញុំជាប់បរញ្ញាបត្រណាខ្ញុំជាប់បរញ្ញាបត្រ4ឆ្នាំខ្ញុំឡើងណាណាខ្ញុំខ្ញុំឡើងប្រខែឡើងក្របខណ្ឌបើខ្ញុំជាប់ master បរញ្ញាបត្រខ្ញុំឡើងក្របខណ្ឌនៅក្នុងរដ្ឋវាឡើងអញ្ចឹង បាក <trySen> no? <try> ់ឯកជនអត់ទ sure េផ្ទៃដៃឯចូលធ្វើការឯមានផ្ទៃដៃឯឡើងតួនទីឯអត់មានផ្ទៃដៃអត់តែប្រាក់ខៃវាចរានអញ្ចឹងវាមានល្អវាមានអាក្រក់វាមានចំណុចសំខាន់ចំណុចមិនសំខាន់នៅក្នុងកិច្ចការរដ្ឋហើយនឹងកិច្ចការឯកជនបានជាប្រជាជនអមេរិកគេធ្វើការឯកជនគេអត់មើលងាយរដ្ឋទេហើយរដ្ឋ គ de, ja, េធ្វើការរដ្ឋគេអត់មើងងាយឯកជនទេពលស្មើភាពគ្នាប្រទេសកម្ពុជាយើងធ្វើអញ្ចឹងវាអត់មាននណាគោះច្រើនទេណាហើយបច្ច័យកម្មវិជ្ជាទាំងអស់ដែលមាននៅក្នុងពិភពលោកនេះធ្វើឲ្យប្រទេសជាតិមួយមួយហ្នឹងអាចកែប្រែរបបការងារធិបតេយ្យឲ្យមានប្រសិទ្ធភាពណាឲ្យមានប្រសិទ្ធភាពឡើងក្នុងលោកเนี่ยអញ្ចឹងណា អញ្ចឹងបញ្ជាក់ម្តងទៀតខ្ញុំមិននិយាយបំលែងស្របទេហើយក៏ខ្ញុំដឹងដែរថាមិនធ្វើបានស្អាតទេប៉ុន្តែខ្ញុំចង់ប្រាប់ថាច្រ្អាក់ចាញ់មានចរណាណាឥឡូវវិលទៅរឿងការងារឯកជនជាអ្នកបង្កើតតែរដ្ឋជាអ្នកដាក់មន្តជួយបាយបងប្អូនយល់ពាក្យនេះច្បាស់ហើយនៅរដ្ឋជាអ្នកដាក់មន្តជួយបាយអនុវត្តនយោបាយរបស់រដ្ឋឲ្យឱកាស តែឯកជនទេអ្នកបង្កើតការងារនោះដាប់បានទេបើប្រទេសកម្ពុជាចង់ឲ្យមានការងារមិនមែនពឹងទៅលើទីស្តីការរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មឧស្សាហកម្មកសិកម្មទេវាពឹងទៅលើប្រជាជនខ្មែរដែលបកបមករបងអញ្ចឹងដើម្បីឲ្យប្រជាជនខ្មែរបកបមករបងងាយស្រួល ការងារធិបតីនៃពរិជានាចកកម្ពុជាត្រូវជំរះឲ្យស្រួលパសផតដាក់តម្លៃ3ឧទាហរណ៍ថាសុំパសផតរត់ប្រកាស6សព្តាហ៍ឬក៏8សព្តាហ៍បានパសផតឯកជនបង់ថ្លៃប៉ុណ្ណេះបង់30ដុល្លារចង់ឲ្យលឿន3អាទិត្យបង់90ដុល្លារចង់ឲ្យបាន ក្នុងមួយអាទិត្យបង់100ដុល្លារដាក់តម្លៃឲ្យចាំដាក់តម្លៃឲ្យចាំណាសបត់ពេលដាក់សុំប៉ាសពតអត់ចាំបាច់ឲ្យលុយឯគេសូកគេអីទេគឺនៅពេលដែលចូលទៅយកអាដាក់ពាក្យសុំប៉ាសពតហ្នឹងទៅសូកម៉ាស៊ីនម៉ាស៊ីនវាស៊ីក្រឹបវាវាយម៉ោងវាយថ្ងៃខែយកទៅហុចឲ្យមន្ត្រីស្មៀនដែលទទួលខុសត្រូវខាងកុងស៊ុលហ្នឹងទៅ គ <c Risky> េ process passport វាល <c 1952> I mean ុយឲ្យគេតាមតម្លៃធម្មតាអត់មានលើសទេទៅតាមតម្លៃធម្មតាបើ3សព្ដបើ8សព្ដាអត់បានអាវិក័យប័ត្រយើងមានកំណត់យើងយកពាក្យទៅដាក់តាំងពីថ្ងៃហ្នឹង8សព្ដាអត់បានរដ្ឋមានលេខទូរស័ព្ទមួយថាបើលោកអ្នកសំលិខិតឆ្លងដែននៃព្រះរាជាណាចក្រកម្ពុជាក្នុងរយៈពេល8សព្ដាពុំបាន ទទួលនៅលិខិតឆ្លងដែនសូមលោកអ្នកទូរស័ព្ទមកកាន់លេខនេះហើយដាក់លេខដែលកុំព្យូទ័រវាយខាងលើចូលទៅការិយាល័យរបស់រដ្ឋបាលនឹងទៅតាមមើលថាតើអាលិខិតសូមដាក់ពាក្យសូមប៉าสផอร์ตហ្នឹងវាបាត់ទៅណាបើវាបាត់អាហ្នឹងអាការិយាល័យដែលវាទទួលពាក្យហ្នឹងវាទទួលខុសត្រូវរដ្ឋអត់មានពាក្យថា ខ្ញុំម្ដងថាណែណែពីព្រោះខ្ញុំមានលេខរបស់ខ្ញុំហើយអញ្ចឹងកាលណាបើការិយាល័យនឹងគេទៅសើរើទៅវាបាត់គេប្រាប់ថាឥឡូវវាបាត់រອດឃើញទេលោកមកដាក់ពាក្យម្ដងទៀតយើងខ្ញុំនឹងធ្វើក្នុងរយៈពេល1អាទិត្យឲ្យបានតាមបៃសងជំងឺចិត្តប្រជាជនប្រជាជនបង់លុយហើយ8អាទិត្យម្ដងបង្កាត់ទៅណាបានជាឲ្យដាក់ពាក្យយកយកប៉ាសពតហ្នឹងមិនបាន អញ្ចឹងអត់មានមន្ត្រីណាមួយនៅក្នុងស្មៀននៃកុងស៊ុលាហិនប៉៉ិត្រអំពើពុកអលួយដោយយកកដាស់ដាក់ពេកសុំធ្វើប៉ាសពតគេទ្រាប់អង្គុយឃើញទេធောင်းនឹងហើយដែលប្រជាជនមានចំណឿទុកចាត់ប្រជាជនមានចំណឿទុកចាត់ថាបើអញអត់លុយទេអញដាក់ពេកទៅអញបង់60ដុល្លារទៅ8អាទិត្យគឺអញបានប៉ាសពត ប <pyatete> <ping runners into Mechanics> ើ8អ <loyal human> <cœur> <shop> ាទិត្យມັນបានប៉ াস ផอร์ตអញប្តឹងតវ៉ាតអាទិត្យទេបានយ៉ាងយូរ9សប្តាហ៍ហេបំទបមកទៀតរត់មានមានលេខមួយយើងដាក់អ៊ីមែលទៅក្នុងហ្នឹងឬដាក់លេខទូរស័ព្ទក្នុងហ្នឹងថាបើសិនជារត់มันអាចនឹងបោះពំប៉ াস ផอร์ตតอนពេលវេលា8អាទិត្យទេរត់នឹងជូន tax នឹង tax ប្រាប់អ្នកឯងអញ្ចឹង អការិយាល័យធ្វើប៉ាសពតនឹងបើវាយឺតមួយទឹកពីទឹកក៏អត់អីដែរប៉ុន្តែវាត្រូវប្រែតម្ចាស់ប៉ាសពត។អូសំអញ្ញាប័ណ្ណបើហាងលោកកុយទៀវ។អាប់ចាំបាច់ទៅសោកប៉ាណាណាទេទៅដល់ជិញ្ចាំងការិយាល័យនៃនយុកដ្ឋានអញ្ញាប័ណ្ណនឹងគេដាក់ឲ្យគេប្រាប់ថាអ្នកលោកកុយទៀវ បាទមានអស័យដ្ឋានអចិន្ត្រៃយ៍មានន័យថាយើងបែកហាងលក់កុយเตียวតម្រូវឲ្យមានស្លាកក្រុមហ៊ុនបាទអ្នកឯងលក់កុយเตียวតាមប្រទេសរុញអ្នកឯងជាផិតដុល្លារអ្នកឯងមានស្លាកក្រុមហ៊ុនប៉ុន្តែគេចាត់ទុកថាអ្នកឯងជាផិតដុល្លារអ្នកលក់រាយរងអញ្ចឹងអ្នកឯងបំពេញកដាស់ព ò លេខនេះបាទអ្នកឯងបើកហាងលក់កុយเตียวមានហាងអ្នកឯងត្រូវការបាយ អ្នកឯងត្រូវការស្លាកតាមតើអញ្ចឹងអ្នកឯងពំពេញកដាស់តម្រងលេខបែនេះបើអ្នកឯងលក់នំបចុកនៅតាមធ្នល់អតនមានរៀនទៀងទាត់អ្នកឯងរែកលក់អ្នកឯងត្រូវការតែអាជ្ញាបានតូចមួយដាក់នឹងកន្លែងអឺដងរែកអ្នកឯងដើម្បីបង់ភេស៊ីទីតាំងអ្នកឯងលក់ទៅតាមលັດធិបអ្នកឯងរកឃើញប៉ុន្តែអ្នកឯងមានលេខសម្រាប់បង់ភេស៊ី អញ្ចឹងអ្នកឯងបំពេញតម្រងលេខប៉ណ្ណេះបើអ្នកឯងមានតូបអ្នកឯងជួលឲ្យមានតូបតូបបីតូបនឹងចល័តម្ដងម្កាលដែរប៉ុន្តែអ្នកឯងមានតូបអ្នកឯងត្រូវមានស្លាកមួយដែលអ្នកឯងត្រូវបំពេញតម្រងលេខប៉ណ្ណេះបើអ្នកឯងបើកហាងកោតទាវឬហាងនំបចុកសឡាការីឬហាងនំប៉ាំងប៉ាតេឬលោតឆាឲ្យតែអ្នកឯងមានច្រកមួយអ្នកឯងមានស្លាកអ្នកឯងត្រូវបំពេញតម្រងប៉ណ្ណេះអត់ចាំបាច់សួរអពងកណ្ដោណាទេ គឺទៅដល់កន្លែងហ្នឹងគេដាក់ស្លាកប៉ុណ្ណានៃចឹងហើយអាក្ដាហ៍ដែលពំពេញហ្នឹងអត់មានចាំបាច់ទៅសុំអណាទេគឺមាននៅហ្នឹងយកមកពំពេញទៅហើយឡបៀបពំពេញអស់ហ្នឹងគេអត់ធ្វើឲលំបាកទេគេមានគំរូគេថតដាក់ជាញហើយមើលដាប់បានទេយើងពំពេញទៅពំពេញហើយយើងវេលយឲគេទៅរត់យកស្នួលគ្រប់ទាំងអស់រត់យកស្នួលគ្រប់ទាំងអស់ ប៉ុន្តែបើសិនណាជាតម្រងក001រថយន្ត100000គឺតែ100000ហ្នឹងឯងអត់មានអាស៊ីឡាប់ណាយកមកកោះអីមកធ្វើតុបបកម្នេញថែម50000ទៀតទៅអត់មានអត់មានត្រូវការមកពាពេលឯងពពុះអានោះបំពេញហ្វមឲ្យយកទៅរុញឲ្យម៉ាស៊ីនស៊ីគ្រីបវាយលេខឲ្យហែកយកកតុយដាក់ក្នុងកប៉ៅវេលុយឲ្យហុចទៅស្មាន អត់មានត្រូវការតែលុតក្រាបជាមួយអាណាទេស្ដាប់តនណាហើយបើដល់ថេរៈវេលាហ្នឹងវាអត់ឃើញអាកដានធ្លាក់មកបើដាក់ពាក្យទៅសុំមិនបានមូលហេតុយ៉ាងម៉េចបានជាបើកហាងកាទៀងមិនបានណ៎ខ្ញុំត្រូវការឈ្មោះខ្ញុំខ្ញុំសុខសកុនកោតតនាមខ្ញុំសុខអាយុខ្ញុំ65ណា អ្នកអញចង់បញ្ជាក់ថាខ្ញុំជាផ្នែកពេញស្របច្បាប់ទេបើមិនទេជាច្បាប់តម្រូវការប៉ះបើហាងកាទៀងមិនចាំបាច់មើលសភៅគរសាគាត់ថាបើហាងកាទៀងមិនចាំបាច់មើលសភៅគរសាប្រកាសយកអីបានត្រូវការមើលសភៅគរសាគេមើលតែសញ្ញាប័ណ្ណទេអូខេវាមិនដដែលមានអាណាមកកោះរថយន្តសភៅគរសាទេអញក៏ទៅបើហាងកាទៀងណាអូទៅសុំសញ្ញាប័ណ្ណ ពីនិយុកថាធតតងនឹងសកខាភិបាលនឹងមហោបហាតម្រូវការយ៉ាងម៉េចសកសុគុនមានកើតខ្លួននេះណូសកសុគុនកើតលបែងនេះណូក្អកមន់នេះណូមិនបិញព័រមកដាក់អញ្ចឹងបើត្រូវការបញ្ជាក់ពី8ថាសកសុគុនហ្នឹងឧបមាថាតម្រូវការសម្បត្តិ8បើមិនដាល់នេះអាណាតម្រូវការសម្បត្តិ8នេះពេលពោះកាឈោឆុងកាហ្វេណា អញ្ចឹងទៅបំពេញឯកសារសណាមសុខាភិបាលហ្នឹងតម្លៃប៉ុន្មាន100000ណា100000 200000 200000ដាក់ប៉ុណ្ណឹងទៅបិញកដាសសណាមញាត់ឲ្យម៉ាស៊ីនស៊ីគ្រឹបយកលេខហែកវិក័យប័ត្រដាក់កប៉ៅហុចទៅឲ្យស្មានចប់ណាហឹងអីដែលក្រនតែសុំច្បាប់បើកហាងកាទៀងមិនបានអូខេ ហើងអីដ <l Jean> ែរ <no> ទ <p Obrigillions> ៅស <bo> ុ <diversion> ំច្បាប់បើកហាងកាដៀវបានហើងអីសុំប័ណ្ណសម្រាប់ PSC ថ្នាក់តូចការលក់ដូរតាមចាមថ្នល់ចល័តមិនបានហើយបុគ្គលដែលលក់នឹងដឹងថាបើមានអម្រែកមួយដែលរែកលក់មីឆាក៏ដោយលោតឆាក៏ដោយសុងក៏ដោយបាញ់ឆាយក៏ដោយនំបចុកក៏ដោយមួយអម្រែក អាស្លាកដែលបង់ភេស៊ីហ្នឹងលេខប្រហែលឧទាហរណ៍ A6 ទៅកន្លែងណាក៏ដោយបើទៅបង់1500គឺបង់តែ1500ទេគ្មានអាចចងរៃណាមកដល់ហើយថាណែមីងមីងអាយហ្នឹងបង់2500អត់មានទេមីងគាត់ត្រូវប្រាប់ថាលោកខ្ញុំអាស្លាកផាស៊ីដែលខ្ញុំទៅបង់គឺកាលខ្ញុំដាក់ពាក្យគេប្រាប់ខ្ញុំគឺបង់តែ1500ទេ បាទម <been> <dividends> <interface> ានមន្ត្រីណាមួយមកទេພາស៊ីលើសពី1500កាត់លេខពីកប៉ៅតុកយាងបងតប៉ុណ្ណឹងទេប្រជាជនមានការចេះដឹងគ្រប់គ្រាន់អត់មានឲ្យអាស៊ុយមីឡៃណាមកស៊ីលុយបានទេម្នាក់ម្នាក់ធ្វើការគ្រប់គ្នាទៅវិញទៅមកណាដល់តនទេមនុស្សអ្នកលក់ហ្នឹងណាមិនមែនឲ្យគេកក់តាមចិត្តទេគឺមានលេខដឹងតាមទៅ អាប <má> ់បាននេះម៉ងរេជមានស្លាកមួយ so ដាក so ់ដងរាយម៉ាតេមានស្លាកមួយពាក់មុខអាតេប៉ុណ្ណឹងអីបងតែប៉ុណ្្នឹងទេអញ្ចឹងប្រជាជនចង់ធ្វើអីគឺងៀយដល់ប្រជាជនងៀយប្រជាជនកើតការងៀយដល់ប្រជាជនកើតការងៀយរដ្ឋអត់សូវមានបន្ទុកទេມັນត្រឹមតែប៉ុណ្្នឹងទេរាជការប្រមូលពន្ធបាន រេឆការប្រមូលបងប្អូនយល់ទេបងប្អូនរេឆការគឺជាអ្នកបង្កើតការងាយស្រួលឲ្យប្រជាជនឲ្យប្រជាជនមានឱកាសបង្កើតការងារនិងលັດតិភាពសង្គមស្តាប់តរនេះទេចំរេចហ្នឹងណាស្តាប់តរនេះចំរេចហ្នឹង ខ្ញ <caniser> <caniser> <can <can <caniser ុ euh ំដឹងហើយថាវាធ្វើស្អាតមិនបានទេប៉ុន្តែវាត្រូវតែទៅផ្លូវហ្នឹងដើម្បីវារលូនខ្ញុំអាចញ៉ាំបានប៉តង់ខ្ញុំតខ្ញុំ business license ខ្ញុំតាំងពីឆ្នាំ20មកដល់ឆ្នាំ21ឥឡូវខែ9ហ្នឹងទៅម្លេះអាទិត្យមុនហ្នឹងអត់មានអ្នកណាមកផាក់ខ្ញុំវិញបើមិនបានអត់ផាក់មិនបានអត់មានមន្ត្រីណាមួយមកគាបផាក់ខ្ញុំ ទីមួយបើវាមកសេះសបត្តិផាកក៏វាអត់បានលុយពេលពួកខ្ញុំមានបង់ក្បាលវាណាខ្ញុំបង់ទៅគិសួងតាដល់បានទេបើសិនជាអាមេរិកកាំងអាចមកគោះយកលុយខ្ញុំបានវាគោះបានដែរប៉ិនវាគោះអត់បានស៊ីស្ទែមគេអត់ឲ្យគោះហើយមកសញ្ញាផាអញក៏បានដែរប៉ិនអញអញបង់ទៅនោះបន្ទាប់មកទៀតវាអត់ត្រូវការផាមិនបានអត់ត្រូវការផាទោះបីខ្ញុំអត់មានរបស់នឹងភួរនៅឥញ្ជាំង នៅជញ្ជាំងខ្ញុំអាជ្ញាប័ណ្ណបតង់របស់ខ្ញុំវាឆ្នាំ2020ឥឡូវចូលដល់ខែ9 2021បតង់របស់ខ្ញុំហោះ9ខែហើយបើហោះ9ខែហើយណាក្មួយអ่ะវេរាកុំឆោតពេកអាហ្នឹងគឺជាកដាសស្នាមតម្រូវការបើកហាងគេត្រូវការ food license ឯ food license មិនទៅឋានផ្អិនទេ ដាក់ពេកទៅសុំទៅបានហើយបើនៅខាងខ្ញុំវិញ I am the food service manager កូនដាក់ឲ្យបានណាណា check bond អីចឹងអត់ទៅទេ depends on what kind of business and depends on what product you, you sell Okay business license is not a standard fee it's depend on how many items you sell if you sell gas yeah grocery yeah tobacco you sell machinery you pay according to the itemization on your license អញ្ចឹងអ okay? ាចចំនួន business license វាអត់ទៀងទេទៅតាម item that you are selling okay we are ឲ្យតែយើងលក់អាហារអាហារហ្នឹងវាអត់ pre-pack អាហារហ្នឹងវាអត់ pre-pack ហើយទោះបីវាជា pre-pack ក៏ដោយ នៅសតយើងគេ require food license ខ្ញុំនេះហើយជា food service manager ខ្ញុំជា class 3 food service manager អស់ឆ្នាំឥឡូវនេះខ្ញុំឈប់កាន់ license ដោយសារខ្ញុំឈប់លក់ទៅខ្ញុំលក់តែរបស់ខ្ចប់ require minimum license ប៉ុន្តែអានឹងវាជាតម្រូវការមិនមែនអ្នកណាមកជីកជួនយើងទេយើងបំពេញកដាសស្នាមទៅដាក់ពេលទៅដឹងតែពីបាន វាអត់ដែលមានអ្នកណាគេរិវ្យូ food license ជាងទេដូចខ្ញុំនិយាយហាយវាអត់មានត្រូវច្បាប់រាជការណាពញាពេលមិនអោយបើកហាងកាទេវទេបើកហាងស្រាអាឡឹងច្បាប់អាចពញាពេលឬអាចមិនអោយដោយសារតំបន់ភូមិសាស្ត្រហ្នឹងវាមានហាងស្រាច្រើនណាអានឹងអញ្ចឹងឬក៏អាជ្ញាបណ្ណហ្នឹងមានកំណត់ នៅថាមួយឆ្នាំគេឲ្យអញ្ញាប័ណ្ណតា100នេះអ្នកណាដាក់ពាក្យសុំមុនបានដល់ទី100គេបတ်ដែរតែបើគេបတ်ក៏គេអត់យកលុយយើងដែរយើងដាក់ពាក្យទៅគេប្រាប់មកយើងថាសំតោអញ្ញាប័ណ្ណស្រាឈប់លែងចាញ់ហើយរហូតដល់ឆ្នាំ22ងើយស្រួលស្អីក៏ដោយឲ្យតែវាងើយស្រួលប្រជាជនបង្កើតការងែហើយហើយរាជការដឹងតែពីប្រមូលប៉ុន តែខ្ញុំនិយាយនេះបំផ្លាញរិះគន់បង្អាក់ឬក៏និយាយបើកផ្លូវថាវាអត់មានអីទៅបំផាកទេដល់តរនេះវាអត់មានអីទៅបំផាកទេវាអត់មានអីទៅបំផាកទេណាខ្ញុំ license business license ខ្ញុំយឺ9ខែអត់មាននាមអាភ័កខ្ញុំទេម៉េចបានអត់ផាកទី1 ខ្ញុំអាចប្រាប់គេតែខ្ញុំដាក់ពាក្យហើយទី2ខ្ញុំមានផោះតាំងខ្ញុំវេលុយឲ្យរត់ហើយរត់អត់តនដកលុយពីបែងខ្ញុំនេះប៉ុន្តែខ្ញុំវេលុយឲ្យផោះតាំងណាឡើងចាញ់ហឹមឡើងចាញ់អត់បតមកទៀតណាបតមកទៀតគេអត់ផាក់ខ្ញុំ pay pro by pay pro មួយខែខ្ញុំឡើង sales tax ខ្ញុំប្រមូលលុយពីការលក់ដូរបងដែលអតិធិជនលោកលោកលោកមកទិញអីវ៉ាន់លោកបងពន្ធ sales tax ហ្នឹងរៀងរាល់ខែខ្ញុំតម្លាប់ខ្ញុំឡើង sales tax ហ្នឹងទៅ department of taxation ទោះបី license ខ្ញុំវាហួស9ខែប៉ុន្តែពុនដែរខ្ញុំប្រមូលឲ្យរត់ទៀងទាត់ វាអត់មានរដ្ឋណាមក phạt ខ្ញុំទេតោះបីមក phạt ខ្ញុំក៏ខ្ញុំអាចនិយាយថា it's not fair it is not fair that i report you tax every month and i apply for that license on time វាជា bureaucracy របស់រដ្ឋសង្កាត់ខ្ញុំគាត់ពង្វិលមកមិនតាន់ពួកអ្នកធ្វើការរដ្ឋវាខ្ជិល ណ <S preachy sucking hello> ាយល់អានអញ្ចឹងណាអានអញ្ចឹងអញ្ចឹងវាអត់មានណាណាវាអត់មានវាអត់មានអ្នកណាមួយមកផាក់ខ្ញុំទេដោយសារអីដោយសារអានៈផៈហ្នឹងវាអត់បានលុយហើយបើវាហ៊ានផាក់ខ្ញុំតបិតបាខ្ញុំយកលេខនឹងកប៉ៅឲ្យវាខ្ញុំរៀបការទៅក្ងួង កសួងដេញក្បាលវាចោលពេលព្រោះវាមកគៀបសង្កត់ខ្ញុំរដ្ឋមិនអោយមន្ត្រីរដ្ឋាភិបាលមកគៀបសង្កត់ខ្ញុំពេលព្រោះដើម្បីឲ្យខ្ញុំមានសេរីភាពក្នុងការប្រកបមុខរបរនៅពេលខ្ញុំមានសេរីភាពក្នុងការប្រកបមុខរបរខ្ញុំប្រមូលពុនជូនរដ្ឋបងប្អូនដឹងឯងអ្នកនៅស្រុកអាមេរិកហ្នឹងលក់ក ਰੇ មកៃក៏ដោយបើកតាក់ស៊ីក៏ដោយបើកហាងតូចក៏ដោយបើកហាងធំក៏ដោយ អ្នកនឹងជា tax collector រដ្ឋអាមេរិកអត់ដែលបញ្ជូនភ្នាក់ងារមកប្រមូលពន្ធដារទេអ្នកដែលប្រមូលពន្ធដារគឺឯកជនប្រមូលពន្ធដារហើយបញ្ជូនទៅដាក់ធនាគាររដ្ឋ Of course there are tax agents but they do not go place to place collecting taxes Taxes are being collected by private person by individual business and sending the amount of tax to the department of taxation តប្រចាំខែតប្រចាំ3ខែតប្រចាំឆ្នាំគឺឯកជនទេប្រមូល tax ឲ្យរដ្ឋនោះរដ្ឋមានតែស្ថាប័នទេចំណែកមន្ត្រីទទួលបន្ទុកពន្ធដារមិនដែលដើរប្រមូលពន្ធទេ អញ្ចឹងហ្នឹងរត់និតពឹងលឺឯកជនដើមបីឲ្យឯកជនប្រមូលប៉ុនតានឹងឲ្យទៀងទាត់ហើយកុំឲ្យបាត់រត់ក្រាន់តែត្រួតពិនិត្យទេហើយអាអ្នកត្រួតពិនិត្យនឹងអាចអាចបុករលួយបានព្រោះវាស៊ីលុយមិនកើតបើវាមកត្រួតពិនិត្យកន្លែងខ្ញុំវាបង្ហាញបានមានខ្ញុំឈ្មោះចាន់លេខប៉ណ្ណែប៉ណ្ណែដល់ពេលវាអង្គតេបយូខ្ញុំឲ្យវាដាក់អត្តលេខវាក្នុងនោះ បើខ្ញុំយល់ឃើញទៅវាគេបសង្កត់ញឹមរីកាអត់មានមកអី business អ្នកឯងປະមានម៉ឺនឥឡូវនេះខ្ញុំអាចធ្វើបានប៉ុន្តែឥឡូវឲ្យខ្ញុំ20,000សតមកខ្ញុំគិតអ្នកឯងប៉ណ្ណេះប៉ណ្ណេះអត់អត់មានទេអត់មានអាគួយនៅព្រំដែនដិត10តោនចូលធ្វើវិក័យប័ត្របងពុន2តោនឲ្យដល់អេវ៉ាន់10តោននឹងរត់មកដល់ពាក់កណ្ដាលផ្លូវអាគួយច្រឡាត់នឹងទៅស៊ីអាបតតាទៀត ដល់ទៅដល់ឃ្លាំងអាកម្មគងត្រូលតស៊ីអត់ចੰងឯងអត់អញ្ចឹងឯងអត់អញ្ចឹងឯងវាស៊ីបាននឹងសប្ដងថ្ងៃនឹងហើយបានទំនេញនៅកម្ពុជាឡើងថ្លៃនៅស៊ីចុយម៉ៃស៊ីហើយអាអ្នកដែលស៊ីស៊ុះពីដើមដៃនឹងយូយូទៅអាអ្នកនាំចូលនឹងបងពុនលើផងក្រំតតែអាចំនួនលុយនឹងវាអត់ចូលទៅហាប់ប្រាក់ពុនដាពុនអាកោរដ្ឋាភិបាលរាជការបានពុនតាច់ ដោយសារអីវាកញ្ជើរបស់រាជការវាវាមានប្រហោងតែបើចំនួនពីរឿងគាស់រឿងគោះរឿងគេបនេះបើសិនជាលុយនឹងចូលរាជការរាជការមិនដឹងមានលុយប្រមាណប៉ុនពាន់លានចាយទេឃើញទេឃើញទេអាហ្នឹងតើវាមកវាអីប្រព័ន្ធ system វាកុរ៉ាប់ system we at work out ខ្ញ <rote reading ancient Greekennen> ុំនិយាយហ្នឹងមិនមែនដើម្បីបំផ្លាញទេណាណាបន្តមកទៀតដូចជាស.ជ.ណចាញ់មកឲ្យរថយន្តដែលកិច្ចប៉ុនមកបងប៉ុនតាំងថ្មីថ្មីខ្ញុំលឺសូលោករដ្ឋមន្ត្រីមួយសម្ភាសជាមួយនឹង AFP ជាមួយបរិញ្ញអន្តរជាតិ AFP បរិញ្ញអន្តរជាតិសួរថា តាំងវិប្រកាសមកអាទិត្យជៀងនឹងមានគេចូលខ្លួនមកបងប៉ុន4.1លាន។ដល់សួររដ្ឋមន្ត្រីវិញសួររដ្ឋមន្ត្រីតើទួលទៅខាងពលនាគរហ្នឹងទេសរដ្ឋមន្ត្រីឬរាជប្រតិភូឯងខ្ញុំមិនដឹងទេវាច្រើនពេក។សួរថាតអ៊ីដាមដឹងនេះចំនួនរថយន្តដែលគេជិះពលនៅកម្ពុជាហ្នឹងមានប្រហែលក្រៅ10,000អាណាត់តើ។ បងប្អូននៅក្នុងស្រុកជឿថារថយន្តកិច្ចពុននៅកម្ពុជាក្រោម10,000គ្រឿងឯងគាត់ថា8 9,000គ្រឿងប៉ះឯងក្រោម10,000គ្រឿងមែនទេលាននៅសក់ម៉ែពេញធ្នល់យ៉ាងប្រាប់តាមក្រុងខេត្តតាមអីពេញធ្នល់លានដែលកិច្ចពុនខ្ទង់10,000ឡានយ៉ាងប្រាប់អានឹង by estimate ក្រសួងរដ្ឋមន្ត្រីប៉ណ្ណានៃអត់ហ៊ាននិយាយចំនួនលើសទេ បានឃើញនិយាយចំនួនលើសហេះមិនបានជាឯឥដាមអត់ឃើញនិយាយចំនួនលើសថាំងរាប់មិនកើតទៅហើយប៉ុន្តែយងទៅតាមយានយន្តដែលបើកនៅលើថ្នល់ហើយនឹងដឹងថាតាអាការប្រើស្លាកកិច្ចពុននឹងវាវាឋិតនៅក្រោមឆ័ត្រណេណាក្រោមរបាំងក្រោមសម្យ៉ាប់ផ្ទះនៃស្ថាប័នណាយើងអាចប៉ាន់ស្មានដឹងថារយយន្តនៅក្នុងប្រទេសកម្ពុជាដែលកិច្ចពុនមានចំនួនជាងម៉ឺន paul គឺរាប់ម៉ឺនគ្រឿងអត់និយាយអាចកោតស្ដាំទេនិយាយតែរឿងកិច្ចពុនទេក៏អាចដឹងដែរវាមិនកោ8 9000គ្រឿងទេវាម៉ឺនគ្រឿងណាពេលព្រោះពេលព្រោះយើងសម្គាល់ដឹងបានថាស្លាកឡានដែលប្រើដើម្បីកិច្ចពុនគឺជាស្លាកឡានដែលនៅក្រោមឆ័ត្រណាមានតែនៅក្រោមរបៀងណា ហើយរបៀងហ្នឹងណាក្រមរបៀងហ្នឹងអារបៀងហ្នឹងវានៅក្នុងក្រសួងណាយល់ទេអញ្ចឹងអសជនដែរឲ្យរហូតដល់ខាងពុនអាកកប្រកាសថាបើមកបង់ចុះ10%វាមិនមកបង់ទេបានជាលោករដ្ឋមន្ត្រីអៃដាមម្នាក់ហ្នឹងឆ្លើយប៉ារាំងអន្តរជាតិថាប្រហែលអាទិត្យហ្នឹងមកមិន4ដុល្លារ ម៉ៃកូនអើយវាអត់មកបងទេដូចនេះសអជនហ្នឹងតា3ខែទេស្ងាត់ជ្រៀបបងប្អូនដឹងទេអារឿងឡានខុសច្បាប់ហ្នឹងមិនមែនតែកើតថ្ងៃនេះណាអារឿងឡានខុសច្បាប់នេះវាកើតសក់ខ្មៅជាង30ឆ្នាំហើយតាំងអាឡានកិច្ពុនតាំងអាឡានប្រើស្លាកខ្លែងខ្លែងតាំងអាឡានចកូតស្ដាំវាកើត30ឆ្នាំហើយ សម្ដេចលោកដាក់សអជណហៃរឿងអីបានជាចាំបាច់ឲ្យសម្ដេចលោកលវលតើខ្ញុំនិយាយនឹងកាន់ជើងសម្ដេចឬក៏រិះគន់សម្ដេចសម្ដេចលោកជាប្រមុខរដ្ឋាភិបាលរឿងអីចាំបាច់ឲ្យសម្ដេចចាញ់អសជណនឹងមកដែលវាមានក្រសួងសាធារណការនឹងដឹកជញ្ជូនដែលវាមានក្រសួងពលតា វាមានក្រសួងសុយមីលៃអីក៏บ่មានដែរវាមានក្រសួងទាំងអស់ហើយអាកក្រសួងនេះចាំតសជនហ្នឹងអីជាញឹកញយណាស់ដែលសម្ដេចក៏និយាយក៏ថាតាបន្តិចបន្តិចចាំតតែមានអនុសាសលម្បលយកអញ្ចឹងមានកណៈរដ្ឋមន្ត្រីរោបកាច់យកអីចាំបាច់មានកណៈរដ្ឋមន្ត្រីរោបកាច់យកអីบ่ចាំតនាយករដ្ឋមន្ត្រីចាញ់អនុសាសអញ្ចឹងហ៎ ហាមមាត់ឡើងសត្តសរជោណយូយូទៅណាយូយូទៅហ៊ុនស <puede creditless> ែនមិនមែនត្រឹមតែជាប្រមុខរដ្ឋាភិបាលទេហ៊ុនសែនត្រូវរៀបឆ្នាំងចានឲ្យពួកនឹងទៀតបើក្នុងឋានៈជាអៃអដមរាប់ផ្លិចនៅកម្ពុជាអតិភារណាអៃអដមខ្ពស់ណាស់តែដល់ការងាយចាំសរជោណ កសួងមានមានមុខប៉ាន់ៗជាងពហិអត់ធ្វើអត់ធ្វើបន្តមកទៀតចាំបាច់ឲ្យរដ្ឋមន្ត្រីចែងការណែនាំហើយចោះអនុយុកថាធានទទួលបន្តកិច្ចការហ្នឹងមិនចោះមិនធ្វើឃើញទេហើយបងប្អូនកាប់ថ្មចំណាំសជណរឿងឡានកិច្ចពុនហ្នឹងអត់ដែរអត់ដែរអត់ដែរព្រោះអាអ្នកដែលកិច្ចពុនហ្នឹងអត់មកបងទេ អត់បាំងព្រោះវាមានឆ័ត្រវាមានស្លាបរបៀងវាវាបាត់បាំងដូចអាឡានដឹកខុសច្បាប់អាឡានតចន្ទះអាឡានតប្រវែងអាឡានបងរីកតតឹងមានចាំទេប្រហែលឆ្នាំមុននៅសម្ដេចលោកញេតទីបំផុតវាងឿកដាក់សម្ដេចវាថាអើយថ្ងៃជើឥឡូវនេះផោះភេ ក្រែងអពភពដំណាប់ណាប្រះប្រះពីពងសោមពីពងសោមពីកកកងដឹកមកកាន់ទីក្រុងនំពេញឥឡូវហ្នឹងមានការខ្វះខាតណាខ្វះខាតហ្នឹងមកពីអីមកមានដញ្ញាដាក់រិទ្ធបន្ទឹងរឿងឡានវាខុសតតឹងខុសបណ្ដាយរឿងដាក់ញ៉ះអីរឿងខ្លឹងក៏មិនតាមទៅហីយ៉ាងនេះតែឯងមានបញ្ហាហ្នឹងឥឡូវហ្នឹងដើរនៅទីក្រុងនំពេញឯងចាប់ដើមឡានថ្លៃហ្នឹងព្រោះគេដឹកមកម្ដងនេះវាទៅកាច់កងឲ្យសំដាច់ វាទៅកាច់កង់ឲ្យសំដាច់វាទៅទูลសំដាច់វាទៅប្រាប់សំដាច់សំដាច់នឹងលោកឡើងផ្ទល់ត្មេះលោកលោកនៅស្ងៀមតែអាឡូវអាឡានដាក់ចិនទេហ្នឹងអាឡានវែងហួរអាឡានទៅຕຶງធំហួរហ្នឹងដល់កដែរប៉ិតមប៉ិតប៉ាត់មប៉ាត់អញ្ចឹងអាឡានកិច្ចពលហ្នឹងសអជនហ្នឹងអត់ដើរទេណា ហេ៎ឯងសអជនអអត់ដាទៅស្អីដោយសារមន្ត្រីនៅក្នុងទីស្ដីការមួយមួយអត់អនុវត្តឯងអ្គុយចាំសអជនអហឺញោមនិយាយហ្នឹងបំផ្លាញហ៎ញោមនិយាយហ្នឹងបង្អប់ហ៎ខ្មែរដូចគ្នាណាមិនចង់ឲ្យខ្មែរស្រួលហើយពាក្យស្រួលមិនមែនស្រួលតែឥដ៉ោមឯណាមិនមែនស្រួលតែអស់លោកឯណាស្រួលទាំងប្រជាជនផងណា បាទបន្តមកទៀតខ្ញុំមិនដឹងថាស្រុកខ្មែរគេមានល្បិចអីមិនទេប៉ណ្ណាឡានណាកាលណាគេ design ហើយគេ produce ស្មៅជិះចង្កូតស្ដាំណាកម្រောក្រក្រក្រៃអាណាយកឡានជិះចង្កូតស្ដាំមកដូរធ្វើចង្កូតវែងចង្កូតឆ្វេងណាពីព្រោះអា prototype អា set up mechanism of the engine ឲ្យចាប់កົບហ្នឹងវាធ្វើមកសម្រាប់ចង្កូតស្ដាំ ខ្ញុំមិនដឹងថាតើត្រូវកែជាកូតឲ្យបើកសុវត្ថិភាពលើផ្លូវកម្ពុជាខ្ញុំមិនដឹងតែតាមចិត្តរបស់ខ្ញុំឲ្យតាឡាននឹងវាជកូតស្ដាំឲ្យដូរតើជកូតឆ្វេងថ្ងៃណាមួយគឺមានងាប់មានកុសធ្នាក់បើឡាននឹងកង់4ហើយពីស្ដងវា4អាចសុវត្ថិភាពអាចខ្ពស់ឡាននឹងពីស្ដង6សុវត្ថិភាពវា អាចមិនខ្ពស់ហេតុបើកលឺផ្លូវជាតិអាចផ្លុកបាក់កาะងាប់ខ្ញុំមិនមែនជាวิศវករឡានទេប៉ុន្តែខ្ញុំសង្កេតមើលគ្រប់ប្រទេសទាំងអស់ឡានកាលណាគេដတ်ចូលជាជគោលស្ដាំគឺស្ដាំគេអត់ដាល់យកជាជគោលស្ដាំទៅដូរធ្វើជាជគោលឆ្វេងទេហើយក៏គេអត់ដាល់យកជាជគោលឆ្វេងទៅធ្វើជាជគោលស្ដាំដែរណាដូច្នេះចំពោះខ្ញុំខ្ញុំមានចំណឿថាអត់សវត្ថិភាពទេ អាចសម្បត្តិភាពទេណាខ្ញុំអត់ជឿថាមានวิศวกรรมអីទៅដូចគាត់ឃើញថាអាហ្នឹងគាត់ណាស់ជាឲ្យផាច់ពេលអង់គ្លេសគេហៅជួសជុលបឋមហ្នឹងប៉ិនសវត្ថិភាពឡានអត់មានទេហាហើយរឿងជកូតស្ដាំអេដាមមួយហ្នឹងលោកឆ្លើយទៅព្រំដែនថៃឡង់វាមានច្រករបៀងពីជាង200កុំថាឡើយច្រករបៀងជាង200 20000ច្រករបៀងកណ្ដួយតបស្កាត់អាឡានជកូតស្ដាំមកម្បានកុំនិយាយថាច្រករបៀង200ណាកុំនិយាយកុំនិយាយ2000ច្រករបៀងកណ្ដួយម៉េចបានខ្ញុំហេនិយាយអញ្ចឹងវាផ្អើរឿងនោះរឿងប្រយោជន៍ណាកាលណាយើងគ្រប់គ្រងយានយន្តបានយើងបានប៉ុណ្ណា កណ្ដាប់បានប៉ុណ្ណារដ្ឋមានចំនួនកុំមើលយីតូនតែសព្ពគ្រប់ដោយរដ្ឋមន្ត្រីក្រសួងកកអាចដូចខាងកសិកម្មមិនមែនរដ្ឋមន្ត្រីហាមອດឡើងទៅជាចំណ័យរបស់បពប្រឆាំងអើអានមានដកសកាចាញ់អត់យីបាទអានមានខ න්ටේ ន័រខ න්ටේ ន័ររាប់ផ្លិចអត់ខ្វះទេខ න්ටේ ន័រលោកម្ចាស់ឲ្យខ្ញុំសាពះទៅ ណែដល់ខ្ញុំសួរទៅសំដេចឯនោះឆ្ល ্লাই មកវិញថាអត់បាននិយាយអញ្ចឹងដែរអាហ្នឹងក្សែតនិយាយខុសបើក្សែតនិយាយខុសទៅហៅអាក្សែត VOD ហ្នឹងមកពមៀនមន្ត្រីក្រសួងកសិកម្មអត់មានបដិសេធថាខ្វះ container ទេអញ្ចឹងអ្នកឯងកែកែអត្តបត្រអ្នកឯងប៉ិនមកដល់ឥឡូវអា VOD ពងើយ a v o d វាអ្នកតសេវាថាមន្ត្រីកសិកម្មនិយាយថាដឹកអង្គរអត់បានចរន្តចាញ់ទៅបកទេរបស់ខ្វះ container ខ្ញុំតល់ថាឡើងទៅដល់សម្ដេចនាយករដ្ឋមន្ត្រីខ្ញុំថាវាមិនដែលមានប្រទេសកម្ពុជាខ្វះ container វាមិនដែលពេលព្រោះប្រទេសកម្ពុជាវាជាប់វៀតណាមវាជាប់ថៃឡង់ទោះបីយ៉ាងណាក៏ដោយចរន្តដឹកជញ្ជូនតាម container port transportation is very busy វេខម well> ានមូលហេតុអីដែលអត់មាន container ដល់ទីបំផុតការកសកម្មឆ្លៃវាថាអត់បាននិយាយទេហើយក៏និយាយថាឈ្មោះញគេធ្ងោររឿង container ឡើងថ្លៃ container ឡើងថ្លៃជារឿងអាចគូកុំឲ្យយកប៉ាកថាបត់អង្ករចាញ់มันបានដោយសារ container ឡើងថ្លៃកុំនិយាយប៉ាកនឹងប៉ាកនឹងប៉ាកអាចគូសតបងប្អូនដឹងមែនបានប៉ាកនឹងជាប៉ាកអាចគូទេ អា container វាឡើងថ្លៃអង្គក៏វាឡើងថ្លៃដែរល្ងងងមេໃຫ້អាអឺរ៉ុបនោះវាត្រូវការ C ដោយផ្លែトレインអញ្ចឹងトレインឥឡូវមកមកកេះឥឡូវដូចប្រហែលបិປະមា190ដុល្លារណាពីដើម1 পাউন্ড តមក99ឥឡូវ1 পাউন্ড មក9ដុល្លារ99មនុស្សហៅតトレインស៊ីបានបាទ ហ្នឹងឯងនិយាយថាអត់មាន container container fee វាឡើងថ្លៃមានន័យថាថ្លៃឈ្នួល container វាឡើងថ្លៃប៉ុន្តែផលិតផលក៏ត្រូវលក់បានថ្លៃតែដល់อาการនោមចេញអង្គវាធ្លាក់វាមានមូលហេតុផ្សេងកុំចេះតែនិយាយហើយរហូតដល់ថ្ងៃនេះខ្ញុំតាមមើលអា VOD ក្រសួងកសិកម្មអត់មានទៅកែអា VOD ឲ្យអាយើងដឹងហ៎អា VOD វាគ្រប់តរពួកប្រជាជនមិនចឹង អ <ragt> ា VOD <coughs> នេះគ <coughs> ឺជា media <messaging> <coughs> ដែលឆ្កឹះស្គីលរដ្ឋថៃបាលវាបានចាញ់ថាមន្ត្រីកិច្ចការនយោបាយថាខ្វះ container <nourkin> ខ្ញុំតខ្ញុំឡើងទៅសួរអំដាច់ខ្ញុំនិយាយត្រង់ខ្ញុំឡើងសួរអំដាច់មិនដឹងមានខ្វះ container ហ្នឹងហ្មងថាកិច្ចការឆ្លើយអំដាច់វិញថាអត់ទេអត់បាននិយាយអត់បាននិយាយទេត្រូវហៅក្បាលអា VOD ហ្នឹងមក clarify ត្រូវហៅវាមកហើយកាយតម្រូវថាក្រសួងកសិកម្មមិនបាននិយាយអញ្ចឹងទេណាប់តរនេះឥឡូវខ្ញុំនិយាយនឹងបំលែងក្រសួងកសិកម្មឯអីអត់ទេបន្តែក្រសួងកសិកម្មដូចငើបពីដេកខ្ញុំមិនទាន់លុបមុខបាច់មិនក៏ហើយកខ្សែដល់នឹងថាបានខ្ញុំនិយាយត្រូវខុសនិយាយនេះនិយាយការពៀរក្រសួងកសិកម្មមក ប៉ុន្តែមកទល់នឹងពេលនេះអត់មានអាណាឲ្យអា VOD កាយតម្រូវទេឃើញទេអានុងហើយជាចំណៃរបស់ពួកប្រឆាំងណាស្អីស្អីវាញប់ទៅលោកហ៊ុនសែនទាំងអស់ហ៊ុនសែនធមកាទេហ៊ុនសែនធមកាទេហ៊ុនសែនធមកាដល់ហើយតវិញនិយាយញយថាហ៊ុនសែននឹងពុករលួយហ៊ុនសែនណាពុករលួយ អស់លោកឯកឧត្តមដើរខ្វេះនំគោមបានផឹកស្រារហូតដល់កេះឆៃយំមកដើះវិញហ៊ុនសែននៅតែដើះស្ដាប់តបមកហោរីចម្រៀងប្របៃនេះបាយជាមួយនឹងភរិយាគាត់លេងជាមួយកូនចៅគាត់ហើយនឹងងើបឡើងធ្វើកិច្ចការហ៊ុនសែននេះណាបានសុបាយប៉ុន្តែហ៊ុនសែនខ្លាយទៅជាចំណៃរបស់ពួកប្រជា អញ្ចឹងខ្ញុំនិយាយនឹងបំលែងដាច់ហ៊ុនសែនឬក៏និយាយការពាក្យគាត់ហើយខ្ញុំហ៊ាននិយាយទៅស ਾਇ អីដោយសារខ្ញុំនៅឆ្ងាយខ្ញុំចេះតែខំប្រឹងនិយាយទៅដ답តននេះបងបងត답តននៅអើខ្ញុំទៅជិះយោអ ндай ហ៊ុនសែនខ្ញុំមិនអាចធ្វើការទេប៉ណ្ណឹងខ្ញុំនិយាយដើម្បីការដើម្បីគាត់ខ្ញុំឃើញគាត់ធ្វើការបា ណែហើយងើកកុំនិយាយថាសោកខ្មែរមានបញ្ហាដោយសារយុវជននិយាយអញ្ចឹងដូចហៀងឯងនៅសោកខ្មែរដូចដូចបើហៀងឯងរស់នៅបានហៀងឯងយល់ថាកិច្ចការដែលខ្ញុំនិយាយហ្នឹងវាមកពយុជនខ្ញុំមិនដែលឃើញមុខយុវជនណាវាមកជិះជាន់ខ្មែរទេណែ không chết thành vậy cũng ឲ្យ vấp ឡើងបន្ទោសតែគេនោះអួយខ្លួនយើងយើងទៅធ្វើម៉េចបាំងបាំងដោះស្រ័យខ្លួនយើងកុំមកនិយាយអារឿងខ្ញុំពីដើមខ្ញុំលើសូខ្ញុំជ្រិញហ៎ខ្មែរវេទនាឫសាយួនខ្មែរវេទនាឫសាចិនវាមិនមែនទេខ្ញុំឃើញផ្ទាល់ភ្នែកខ្មែរនេះឯងនឹងលាំងខ្មែរនេះឯង ណាអ런អញ្ចឹងអញ្ចឹងវាជួយទាំងអស់មិនបំផ្លាញទេជួយទាំងអស់ជួយទាំងអស់ណាវាជួយគ្នាទាំងអស់សប្ដាហ៍ថ្ងៃនេះដើមបង្កើតការងារឲ្យបានច្រើនគឺធ្វើម៉េចឲ្យអ្នកប្រកបមុខរបរវិធូបំបត្តិចោលម ونو ប៉ូលីណាបំបត្តិចោលម ونو ប៉ូលី បបស្កាត់កុំឲ្យផ្ដាច់មុខពេកណាតាមបែអារឿងវបត្តិស្ក្តាច់ត្រួយនេះវាតែងតែកើតឡើងធម្មតាទេខ្ញុំនឹងត្រូវតបងល់ថ្ងៃហ្នឹងសបថ្ងៃនេះខុសស្និទ្ធមួយចំនួននៅក្នុងស្រុកកំពុងឆ្ងល់ថាម៉េចបានជាមិនសົບដូមានដូរអីប៉ះអ្នកស្ដាប់នៅស្ដាប់តែមួយម៉ាត់មួយមិនមិនយល់ đợi เรื่อง lobby ấng, เรื่อง lobby đó เองខ្ញុំនិយាយនឹងដើម្បីឲ្យយល់ថាអាមេរិកាំងបើគិតទៅយើងដបឆែកាស៊ីណូសុទ្ធស្ច្ហ្នឹងយើងជួយស្រកគាត់បានហឺហើយអ្នកនឹងស្របបើចង់តអ្នកទំនងជួយវាតតែមានដាក់រៀបចំស្ថានការណ៍រៀបចំទុននៃតាមទៅខ្ញុំនិយាយគឺសិតតែមានបំងជួយ បានបានបញ្ជាក់ទៅហើយដឹងឲ្យធ្វើមិនឲ្យធ្វើមិនឲ្យខ្ញុំទៅធ្វើមិនយកគិតមើលតាខ្ញុំនិយាយដើម្បីបំផ្លាញក្រសួងកសិកម្មដើម្បីបំផ្លាញក្រសួងណែអត់ទេរឿងឡានអត់ពុននេះអត់មានត្រូវការចាំសអជនអទេអូរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជូនហាមមិនឲ្យចោះឈ្មោះជីកោតស្ដាំ ច <inaudible> ា <waiplexable> <men> <Whyhan abre> <small> ំបាច់ហាមអីលោករដ្ឋមន្ត្រីហើយឯអធិរាជសុនចន្ទថុលឯងចាំបាច់លោកហាមអីក្រសួងសាធារណការនិងដឹកជញ្ជូនអត់មានប្រូតូកូលទេហេរបៀបចោះឈ្មោះយានយន្តបើមិនជឿទេខ្ញុំធ្វើយានយន្តមួយទៅពីទៅឲ្យតែចោះឈ្មោះនៅក្នុង Motor Vehicle Department មើលគេចោះហើយទេលោកសុនចន្ទថុលក៏ឆ្លាតនៅអាមេរិកនៅរដ្ឋជាមួយខ្ញុំទៀត ចាំបាច់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងសាធារណការដឹងជូនណៃនោមតើកៅមកចុះអង្គភាពហ្នឹងស្បីវាឡៃទ័រអីបានវាមិនដឹងតាមមានការអនុញ្ញាតបែបណាដែលឲ្យកម្ពុជាចុះឈ្មោះរថយន្តជិះកោតស្ដាំបើសាណះជាអង្គភាពចុះឈ្មោះយានយន្តហ្នឹងវាមិនដឹងថាយានយន្តហ្នឹងជិះកោតស្ដាំគួរណាស់ជួយមនុស្សខ្វាក់ឲ្យធ្វើការគាត់បើជាង ខ្ញុំនិយាយខុសតើវាអត់មានចាំបាច់ឯអដាមរដ្ឋមន្ត្រីក្រសួងសាធារណការដឹងជូននឹងដាក់ការណែនាំទៅរដ្ឋមន្ត្រីឲ្យជົບចោះឈ្មោះអារីកោតស្ដាំតើនិយាយនឹងនិយាយឲ្យគេ search និយាយនឹងនិយាយឲ្យគេ search អញ្ចឹងសុំសុភ័ក្តឯអដាមសុនចន្ទថុលណាវាអត់មានត្រូវការនិយាយអញ្ចឹងទេណា ហើយអាចចោះឈ្មោះយានយន្តហ្នឹងឧទាហរណ៍ថាស្មានចោះឈ្មោះហ្នឹងវាឈ្មោះเจมស on វាមិនសាញលើក៏ដាក់ចោះឈ្មោះហ្នឹងអញ្ចឹងវាជាពោះតាំងតែបញ្ជាក់ថាអាចเจมស on បានធ្វើខុសបដាវាដេញចោលចប់ដេញចោលពីមិនត្រីរាជការទៅដកចេញពីក្របខណ្ឌណាប្រាប់អាមិនត្រីហ្នឹងទៅប្រាប់អាเจมស on ថាអញសុកចាត់ជួលស្វាល្អជាងបើអ្ហែងចោះឈ្មោះយានយន្តអត់ទាំងដឹងថាអាហ្នឹងជិះកោតស្ដាំជិះកោតឆ្វេងផង វាអាចមានត្រូវការរដ្ឋមន្ត្រីណែនាំទេព្រោះរបស់នេះជាប័តឋានបតដជាងធស្រាអនឹងនោះប័តឋានខ្ញុំនិយាយខុសទៅខ្ញុំនិយាយខុសហេតុទៅណាណាកូនឆ្មាពូអត់ចាប់អារម្មណ៍ទេកុំយកมาប្រាប់ពូក្មួយឯង ចង់ដឹងតែពីរឿងកេចេគ្នាដូចនៅក្នុង show ខ្ញុំអញ្ចឹងអ្នកមកស្ដាប់ show ខ្ញុំគិតពីរឿងពេលណាខ្ញុំចូលនិវត្តន៍មកក៏ខ្ញុំ score ម្លេះក្នុងចំបាច់ធ្វើ show ដែរខ្ញុំនិយាយលេងទេកុំប្រកាន់ខ្ញុំចេមសុក share តែធត់ដាក់ Facebook ពីក្រោយកាបេសគូទៅដឹងហ៎មនុស្សមិនមានធត់មាន score មានឈ្មោះមានជាជាការធម្មតា ក្មេងយើងអារបស់អត់បានការចូលចិត្តអារបស់ធ្វើម៉េចឲ្យចម្រើនមិនគិតទេណាដោយគួយឯងមកប្រាប់ខ្ញុំអាសុនតារាកំពុងជេរសំដាច់លើកទី1ឯកូនលើកទី1ដែលពួកអាហ្នឹងវានិយាយរិះគន់សំដាច់មិនមែនលើកទី1ទេដូចនេះបើមិនមែនជាលើកទី1ទេម៉េចក៏កូនឯងឆ្លក់ង្វែងមកប្រាប់ពូទៅឯងពូហ្នឹងកើតមកសម្រាប់តតតវ៉ាជាមួយអាសុនតារាហ្នឹងឯង សោនតារាណមនុស្សសម្រាមសតយកនេះដូចនេះអត់មានត្រូវការទេដល់តននេះញោមពូពូពូសពងាយពូមិនសូវប្រកាន់ប្រគួតអីទេកូនតាមការប៉ុតណាពូឃើញអញ្ចឹងពូប្លុកចោលបើឯងចង់ស្ដាប់សោនតារាវិជ័យសម្ដេចហ៊ុនសែនទៅស្ដាប់តែវាទៅពីព្រោះខំប្រឹងនិយាយឲចេះដឹងខំប្រឹងនិយាយឲ ចម្រើនអត់កើតទេអារឿងចម្រើនកើតទៅពីរឿងអានេះជេអានេះជេនោះនោះជេនេះជេនោះនោះជេនេះណាខំបងនិយាយឲ្យខ្មែរនឹងបានថ្លៃទៅជាឧត្តមជីវិតមួយរឹងបាំងឡើងអត់កើតទេកើតទៅពីអានេះជេនោះនោះជេនេះនេះជេនោះអាជេនេះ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 ចាប់ប្រកែណាខ្ញុំប្រាប់ហើយណាខុសសនិតបបេថោកទាំងអស់ខ្ញុំអត់ដែលស្ដាប់តាម៉ាន់ទេ ហើយអត់ឆ្លោះទៀតអសនតារាក៏ដោយបងឈុំសេរីសកុំក៏ដោយណាបងលង់ក៏ដោយអឺនាងភូនាងភីក៏ដោយនាងណាក៏ដោយខ្ញុំអត់ឆ្លោះជាមួយទេបពុខ្មែរដូចគ្នាខ្ញុំអត់ឆ្លោះជាមួយទេមាសនាវិជ័យខ្ញុំក៏ចេះទៅក៏ឥឡូវនេះសុំបាយតា កសាលកខ្ញុំអបអានអាសកិលកនៅតែចាត់ទុកថារកអានអាតេងក៏ឈប់ខੰងវាណាវាមិនបានឈប់ខੰងវាពីព្រោះវាជាជំរឹះរបស់គេគេធ្វើអញ្ចឹងគេធ្វើទៅចប់ហើយចំណាយខ្ញុំរិះគន់រដ្ឋាភិបាល មានរិះគន់ដើម្បីរដ្ឋាភិបាលទេគឺរិះគន់ដើម្បីរដ្ឋាភិបាលនឹងរឹងមាំតទៅមុខទៀតដោយខ្ញុំនិយាយចឹងបើឯអ៊ីដាមទាំងអស់មិនព្រមកាយតម្រងឲ្យធ្វើការងារតាមទៅទេកូនចៅឯអ៊ីដាមងាយក្រោយទទួលថ្មបាត់បើឯអ៊ីដាមចង់ឲ្យការងារនៅក្នុងប្រទេសកម្ពុជាវាវារញ៉ៃរញ៉ៃចឹង ថ្ងៃក ாய் កូនចៅអៃដាមឡើងមកកាន់តួលនាទីនេះរញ៉ៃរញ៉ៃតាអៃដាមបញ្ជូនកូនទៅរៀននៅបរទេសបានមហាបញ្ញាបត្រមកធ្វើអីណាបើ